nhà tặng ngọc nèในក្នុងថ្ងៃនេះខ្ញុំទិញបានអំបិលផ្អែមឡើងមកកញ្ច្រែងអូយល្អខ្លាំងមែនតើអំបិលផ្អែមរបស់យើងណាខ្ញុំយកវាមកប្រឡាក់ជាមួយនឹងអំបិលម្ទេសហើយបន្តមកទៀតខ្ញុំទិញបានជាមួយនឹងជើងមាន់អូឡើងធំធំល្អខ្លាំងមែនតើខ្ញុំចាប់ផ្ដើមយកវាមកធ្វើជ្រក់តោះឥឡូវនេះចាប់ផ្ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាដំបូងឡើយខ្ញុំចាប់ផ្ដើមកាប់វាឲ្យស្អាតសិនអំបិលតោះទៀតខ្ញុំចាប់ផ្ដើមដាក់ស្ងោរជើងមាន់មានកូនស្គ្រៃរំដេងលើកូនសោជាមួយនឹងខ្ទឹមសឥឡូវនេះខ្ញុំចាប់ផ្ដើមបុករំដេងលើកូនសោខ្ទឹមសជាមួយនឹងម្ទេសទុំបន្ទាប់ពីជើងមាន់របស់យើងបានឆ្អិនហើយលើនេះខ្ញុំចាប់ផ្ដើមស្រង់វាត្រឹមនៅក្នុងតកក
ឥឡូវនេះខ្ញុំចាប់ដល់ធ្វើជ្រក់ជើងមាន់ដាក់គ្រឿងដែលខ្ញុំបានបុកមិញនេះចូលគល់ស្លឹកគ្រៃដាក់ក្រូចឆ្មាការ៉ុតម្សៅស៊ុបស្ករសទឹកត្រីបន្តិចខ្ញុំចូលអង្គច្បល់វាឲ្យសព្វអូយឡើងឈ្ងុយគ្រឿងមកហ្មងណាអូយប៉ោរបស់យើងឡើងល្អខ្លាំងមែនតើហ្មងណាអំបិលម្ទេសអូយនេះជក់ជើងមាន់របស់យើងឡើងតំណងខ្លាំងមែនតើហ្មងតោះឥឡូវហ្នឹងចាប់ដើមញ៉ាំជាមួយខ្ញុំទាំងអស់គ្នាអូយតំណងខ្លាំងហ្មងណាអូខ្លាំងណាប្រែជូរអែមខ្លាំងខ្លាំងមែនតើឥឡូវនេះយើងមកញ៉ាំអំពិលម្ដងណែអូឡើងតំណងហ្មងណាអូយមកគួរសិតទៅសាច់ហ្មងឆ្ងាញ់ខ្លាំងមែនតើឡើងហឹរតិចតិចឆ្ងាញ់ណាអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាយបាយ